ន្តរកម្មពិសេស107ជាប្រាក់ FM មកជួបប្រិមិត្តស្ដាប់បើយើងជិះបន្តទៀតនៅក្នុងកម្មវិធីម៉ោងរបស់លោកចាអេចាសម្រាប់ម៉ោងនេះមានគីឡូជាអ្នកសម្រាប់សម្រួលកម្មវិធីហើយមានក្រុមការងាររបស់យើងមានមីគីមានបូស្បាយនិងកញ្ញាមនិតដែលរងចាំទទួលនៅក្រុមព័ត៌មានមិនតាន់នឹងការជួបរួមរបស់ប្រិមិត្តស្ដាប់របស់យើងអាចតទៅមកចូលរួមបានតាមរយៈលេខទូរស័ព្ទព័ត៌មានមិនតាន់របស់យើងទាំង3ខ្សែដែលមានខ្សែ010 012 060 2310ផងដែរចា៎ហើយនៅក្នុងកម្មវិធីរបស់យើងគឺយើងទទួលបានការសក្ការឧបត្ថម្ភធំនៅក្នុងកម្មវិធីរបស់យើងតែម្ដងគឺអរគុណតកាន់កងហ្វ្លុងចា៎សម្រាប់អ្នកដែលគាត់ត្រូវការចង់ទិញនៅគ្រឿងបរិក្ខារទូរស័ព្ទដៃគ្រប់ប្រភេទទាំងអស់ដែលមានដូចជាកាសឆ្នាំងសាក power bank អីហ្នឹងគឺអាចទៅហៅទិញបាននៅបញ្ចកងហ្វ្លុង store នៅជិតផ្ទះរបស់លោកអ្នកបំផុតចា៎នៅតាមបតាចា៎ថាកងហ្វ្លុង store នៅរាជធានីភ្នំពេញណាព្រមមិនអាចទៅរកទិញបានមានគ្រប់កន្លែងទាំងអស់តែម្ដងឬក៏លោកអ្នកចង់ download app របស់កង់ហ្វ្លុងក៏បានដែរងាយស្រួលនៅក្នុងការដឹងពីផលិតផលថ្មីៗរបស់កង់ហ្វ្លុងឬក៏អាចទិញតាមរយៈ app ក៏បានដែរតើតោះសួរពមមានបន្ថែមពីកង់ហ្វ្លុង0167777075និងអរគុណទៅកាន់ម្សៅទឹកដោះគោ Frank Bebe ដែលជាជំរឿដ៏ល្អបំផុតសម្រាប់កូនទុយទុយរបស់លោកអ្នកសម្រាប់ម្សៅទឹកដោះគោ Frank Bebe ជាផលិតផលរបស់ប្រទេសបារាំងផ្ទាល់តែម្ដងហើយមានទៅតាមប្រភេទអាយុកូនរបស់លោកអ្នកផងដែរហើយកម្មវិធីពិសេសអ្នកដែលគាត់ទិញមិនសាច់ទៅដោះគោ Frank Bebe ចាប់ពី2កេះឡើងទៅលោកអ្នកនឹងទទួលបានការបញ្ចុះតម្លៃពិសេសជូនពីក្រុមហ៊ុន 3% ភ្លាមៗផងដែរតែតន់សូប៉ាមានបន្ថែមពីមិនសាច់ទៅដោះគោ Frank Bebe 012 809 721ចា៎នឹងអរគុណអរមកកាន់អ្នកសកលឧបត្ថម្ភនៅក្នុងកម្មវិធីរបស់យើងអរគុណទៅកាន់អង្គរខ្មែរផលិតចាត់តម្លៃនិភាពខិតខំរបស់ពជាកសិករខ្មែរពីអង្គរខ្មែរផលិតដែលមានលក់ជូននៅក្របអង្គរសុទ្ធល្អដាំដុះដោយកសិករខ្មែរតែម្ដងធានាគុណភាពតាំងពីពេលដាំដុះរហូតដល់ផ្ទះអតិថិជនអង្គរខ្មែរផលិតមានលក់អង្គរធម្មជាតិគ្រប់ប្រភេទហើយមានសេវាកម្មដឹកជញ្ជូនដល់ផ្ទះចាប់ពី25គីឡូក្រាមឡើងទៅតាក់ទងទៅអង្គរខ្មែរផលិត012 500 400អង្គរខ្មែរផលិតសិល្អគុណភាពខ្ពស់រសជាតិឆ្ងាញ់អង្គរខ្មែរផលិតអង្គរជាតិយើងចា៎នឹងអរគុណទៅកាន់ប្រិសនីកម្ពុជាចា៎សម្រាប់ប្រិសនីកម្ពុជាមានបម្រើជូនពុកម៉ែបងប្អូនប្រកបដោយទំនុកចិត្តខ្ពស់និងសុវត្ថិភាពផងដែរសម្រាប់អ្នកដែលគាត់ត្រូវការចង់ផ្ញើអីវ៉ាន់អីគ្រប់ប្រភេទទាំងអស់គឺអាចផ្ញើបានជាមួយនឹងប្រិសនីកម្ពុជាដែលមានដៃគូចែកចាយរហូតដល់ទៅ192ប្រទេសនៅលើពិភពលោកផងដែរជាពិសេសប្រិសនីកម្ពុជាក្រៅពីមានសេវាបញ្ញាផ្ញើអីវ៉ាន់ទៅក្រៅប្រទេសគេក៏មានសេវាឡាន VIP សម្រាប់រត់នៅក្នុងស្រុកទៅគ្រប់បណ្ដាខេត្តក្រុងនៅទូទាំងប្រទេសផងដែរហើយអត់មានការឡើងថ្លៃអីទេសម្បត្តិគេគឺតម្លៃធម្មតាទោះបីជាថ្ងៃបុណ្យថ្ងៃអីសារទឹកអីក៏តម្លៃធម្មតាដែរតើតាំងតប្រិសនីកម្ពុជា1821ការី5ប្រិសនីកម្ពុជាបានដល់គ្រប់គ្នាគ្រប់ទីកន្លែងនិងអរគុណទៅកាន់ក្រុមហ៊ុនម៉ូតូសុយស្គីចាស់សម្រាប់ឱកាសពិសេសដែលមិនធ្លាប់មានអ្នកដែលគាត់ទិញម៉ូតូសុយស្គីម៉ាដែលណាមួយពីថ្ងៃនេះរហូតដល់ថ្ងៃទី13ខែមីនាឆ្នាំ2020នឹងទទួលបានការចាក់សាំងហ្វ្រី50ដុល្លារនៅស្ថានីយ៍ Total បញ្ញាប់ឡើងចំនួនមានកំណត់ជាងសម្រាប់អ្នកដែលគាត់ត្រូវការទិញម៉ូតូកុំភ្លេចក្រុមហ៊ុនសុយស្គីព្រោះគេមានប្រម៉ូសិនពិសេសណាសម្រាប់អ្នកដែលគាត់ចង់សួរព័ត៌មានបន្ថែមតើតើតលេខក្រុមហ៊ុនសុយស្គី011916 787ក្រុមហ៊ុន OMC នឹងសាខាខេត្តក្រុងនៅទូទាំងប្រទេសកម្ពុជារបស់យើងនឹងអរគុណបន្តទៀតទៅកាន់បរិយ Hi-Tech Luxury ចាសសម្រាប់ Hi-Tech គឺគេមានគម្រោងថ្មីថ្មីមករហូតតែម្ដងHi-Tech ទាំងនៅច្រឡំក្រុមហ៊ុន Hi-Tech Luxury ទៅតែនេះគម្រោងគឺនៅខាងតាងៅអញ្ចឹងសម្រាប់អ្នកដែលគាត់ចង់ទិញប្រភេទផ្ទះល្វែងវិឡាភ្លូវិឡាកូនកាត់អីក៏ប្រភេទហ្នឹងគឺលោកអ្នកអាចជើញទៅមើលបាននៅខាងបរិយ Hi-Tech តាងៅដែលមានទីតាំងនៅជិតនឹងកន្លែងធ្វើ Passport សម្រាប់អ្នកដែលគាត់ចង់ទៅមើលផ្ទះគម្រូប៉ាត់ឬក៏ជ្រើសទីតាំងទៅតាមតម្រូវការរបស់លោកអ្នកកុំភ្លេចតាក់ទងទៅខាងបរិយ Hi-Tech តាងៅតាមរយៈលេខទូរស័ព្ទ017
760077និងអរគុណទៅកាន់ទឹករ៉ែធម្មជាតិអូសេឡាចាទឹកគឺសំខាន់សម្រាប់សុខភាពរបស់លោកអ្នកឯងអញ្ចឹងសម្រាប់អ្នកដែលគាត់ចង់បានប្រភេទទឹករ៉ែដែលល្អសម្រាប់សុខភាពហើយវាមានកម្រិត pH 8.5 ជាកាត់បន្ថយកម្រិតជាតិអាស៊ីតខ្ពស់នៅក្នុងរាងកាយរបស់លោកអ្នកផងដែរតើតើអូសេឡា015 982 152ព្រមិតពូម៉ាជាទីស្រឡាញ់គ្រប់ទទីសូមមេត្តាយកចិត្តទុកដាក់ជាមួយនឹងអ្វីដែលខ្ញុំបានចែកបានទេហើយបាននិយាយមុននឹងវាសំខាន់បំផុតរឿងសុខភាពដែលកូវីដឬអីផ្សេងផ្សេងក្រៅពីកូវីដនឹងកើតជាបន្តបន្ទាប់នឹងកើតក្នុងតំបន់ក្នុងផ្ទះរបស់យើងនឹងឯងចា៎អញ្ចឹងអ្វីដែលតស៊ូបានគឺការហាត់ប្រានការហូបរបស់កសិកម្មដែលដាំដុះដោយខ្លួនឯងមិនប្រើជាតិគីមីនៅកម្ពុជាបោកបងប្អូនអើយណាប្រេងឆានឹងគេបោកយើងមក40ឆ្នាំសម្រាប់តែយើងដឹងត្រូវប្រើប្រេងឆាដងប្រេងឆាអីអាយដាក់ក្នុងទូទឹកកកអត់ប្រមកកនេះតែប្រេងឆាយើងគ្រាន់តែនេះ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 និយាយលើកនេះគ្រាន់តែតិចបើប៉ណ្ណឹងវាកកបាត់ហើយអានឹងគឺរបស់ធម្មជាតិប្រេងឆាស្អីគ្រាន់តែយើងស្លោស្លោកកោដឹងណាដាក់ក្នុងទូទឹកកកវាកកបាត់ទៅហើយហេតុអីបានជាអាប្រេងឆារបស់អាមេរិកវាអត់កកអាជាបោសណ្ដាយ GMO បងប្អូនកុំច្រឡំថាអាបន្លែដែលយើងដាំដុះទៅវាធំធំវាធាត់ធាត់ហ្នឹងអានឹងរបស់ធម្មជាតិវាអស់ហើយបន្តិចទៀតនឹងវាដូចរឿងតុក្កតារឿងការ្តូនដែលច្បាំងគ្នាតម្លើងព្រះយកក្របពូជពីបរមបរានមកពីព្រោះទាំងអស់ពីក្របពូជខាញ់ខ្លាយទាំងអស់រាល់ថ្ងៃហ្នឹងគឺក្របពូជខាញ់ខ្លាយច្រើនណាស់នៅស្រុកខ្មែរតិចទៀតពោតធំបបិនល្មុតឲ្យដឹងអូណូស្រោស្រោធំបបិនល្មុតតិចទៀតតាមមើលទៅពោតធំយូរហើយតែទៀតហ្នឹងបងប្អូនចង់ដាំអីឲ្យវាធំធាត់ចឹងត្រូវតែទិញអាពូជរបស់អាមេរិកមករបស់អង់គ្លូអាមេរិកមកអាពូជរបស់ខ្មែរប្រកបវារលាយអស់ហើយប៉ុន្តែ20ឆ្នាំទៀតនឹងមានសង្គ្រាមច្បាំងគ្នាតាមក្របពូជឲ្យច្បាស់កន្លែងហ្នឹងខ្ញុំសាយភេក្របពូជតែវាដុះវាធំវាធាត់វាដុះបានល្អអត់មានសត្វល្អិតមករំខានពីព្រោះសត្វល្អិតអស់ហ្នឹងវាស៊ីរ៉ែធាតវាស៊ីសារជាតិល្អល្អដូចមនុស្សយើងចូលចិត្តដែរចា៎អញ្ចឹងអាជីអមអូននឹងវាកាត់អានឹងចោលដើម្បីកុំឲ្យអាសត្វអត់វាចូលហើយអមអូនគួរវាធ្វើឲ្យវាធំធាត់ហើយនឹងគឺដែលយើងញ៉ាំរាល់ថ្ងៃតសក់ធំបបណានៃណាពោតបរាំងធំបបណានៃអីតអត់ធំត្រប់លេងចាស់ចាធំជាងចាស់10ឆ្នាំទៀតបងប្អូនដឹងខ្លួនដូចប្រេងឆា40ឆ្នាំតម្រាំតែដឹងថាដឹងនឹងអត់ព្រមជឿយើងទៀតជឿទេអត់ព្រមជឿយើងទៀតនៅតែមានជ័យជឿនៅតែមានបាត់ចាក់ខ្វាយនំជាពីមចាក់ខ្វាយនៅតែមានអីដែលវាប្រើអាពួកអស់នឹងដែលវាខ្លាយទៅជា trans fat អាសាច់អាំងទាំងឡាយដែលវាដាក់អាម៉ាការីននឹងអាប៊ឺមិនប៊ឺពិតប្រកបនេះនឹងប៊ឺខ្លាញ់ខ្លាយចាហូបប៊ឺហ្នឹងគេដាក់ប៉ោប៊ឺពិតប្រកបអត់មានមលៀបយ៉ាងបានទេវាថ្លៃណាស់ចា៎ណាគោដែលមកធ្វើជាប៊ឺហ្នឹងក៏ដូចគ្នាដែរគឺគោដែលស៊ីសារាយ GMO ណាមានតែទឹកដោះគោរបស់យើងទេដែលស៊ីស្មៅណេពីចា៎តែយើងអត់ហ៊ានលក់ថ្លៃជាងហ្នឹងចំណេញតិចឬអត់ចំណេញក៏បានណាឲ្យដល់ប្រជាពលរដ្ឋបរិភោគរបស់ល្អដែលនេះវាចាំបាច់សម្រាប់សង្គមបែបទេជាប្រកាសពីកូវីដការពីមេរោគអីផ្សេងផ្សេងតទៅទៀតចា៎សួរថាមហារីចូលចិត្តអីមហារីចូលចិត្តខ្លាញ់មហារីចូលចិត្តស្កស្កមកពីណាបាយបាយប្រព័ន្ធឈប់ញ៉ាំបាយបានអត់ញ៉ាំតែមួយថ្ងៃមួយពេលបានហើយឬឈប់បានល្អប៉ុន្តែចាយសុំប្រាប់ណាឈប់ហើយឈប់ហើយមានបញ្ហាណាឈប់ហើយខួរក្បាលយើងវាអត់ស្គាល់ទេខួរក្បាលយើងវាអត់ស្គាល់ដល់តែវាអត់ស្គាល់វាអត់ទទួលបានដល់វាអត់ទទួលបានក្នុងរយៈពេលដែលវាកំពុងតែរអេស៊ីហ្នឹងណាយើងណាធ្លាក់ធ្លាក់ស្គរធ្វើឲ្យយើងចង់ដួលពេលដែរចាអស់កម្លាំងគួរឲ្យភ័យដូចមានអារម្មណ៍ថាអូទីងាប់ទៅភ័យបណ្ដោយប
៉ុន្តែផុតពីកន្លែងហ្នឹងទៅគូកបាលវាចាប់រាមដឹងអឺអាហ្នឹងល្អតាពីព្រោះបើអត់ឲ្យអញស៊ីបាយស៊ីស្ករអញស៊ីខ្លាញ់នឹងខ្លាញ់នឹងណាខ្លាញ់នឹងណាខ្លាញ់នៅក្នុងខ្លួនអាលើកដៃលើកដៃខ្លាញ់នឹងណាលើកកបាលពោះខ្លាញ់ឯងនៅកបាលពោះខ្លាញ់ឯងនៅគល់ដៃខ្លាញ់ឯងនៅគល់សដនខ្លាញ់ក្នុងកន្លែងលោកគ្រូនិយាយចឹងទៅគូកបាលវាបញ្ជាមកស៊ីខ្លាញ់ខ្លួនយើងវិញតែបើសិនណាយើងអត់ហាត់ប្រាណវាអត់ស៊ីខ្លាញ់ទេវាស៊ីអីវាស៊ីអីស៊ីជាតិពលណូស៊ីអីជីជីតស្កស៊ីអីមែនទេស៊ីអី100ដុល្លារស៊ីខ្លាញ់អាក្រក់ហ្នឹងឯងអូស៊ីអី10ដុល្លារស៊ីអីអូយស៊ីខ្លាញ់អាក្រក់ស៊ីសាច់ដុំខ្លួនយើងអូយខ្ញុំថាឲ្យឆ្វាយសាច់ដុំហើយស៊ីសាច់ដុំខ្លួនយើងអឺចាំមិននេះបងប្អូនខ្លះខំហាត់ប្រាណបណ្ដាតងួននៅដដែលអាហ្នឹងល្អលើអាក្រក់ចាហាត់ប្រាណហាត់ប្រាណខំហាត់ប្រាណចង់ងាប់តែវាអត់ស្គាល់ងួន50គីឡូហាត់ប្រាណចង់ងាប់បាក់ខែក្រោយបើថ្លឹង50គីឡូដែរល្អឬអាក្រក់ល្អហាត់អីវាស្រក់ខ្លាំងអេទៅស្រក់ឆ្លៃត្រូវឆ្លៃត្រូវវាស្រក់ខ្លាំងដែរលើសស្រក់មិនវាស្រក់បើស្រក់វាស្គាល់មកដែរវាទៅទៅមិនធ្លាក់មកដែរមិនដល់50គីឡូដែរវានៅសាច់សាច់ល្អល្អហ្នឹងហើយសាច់ល្អមិនបើខ្លាញ់អត់ទៅសាច់ទៅបាយខ្លាញ់មិនក្តៅក៏វានៅក្នុងខ្លួនយើងទាំងមូលចឹងទាំងងន់មកទាំងទាំងមូលអាវាមកពីអីអើអើបញ្ជាក់ជាតិពុលល្អវាមិនស្រស់ទៅមុនចាប៉ុន្តែនេះអត់ស្រស់នេះអត់ចំរាងកាយរបស់យើងវាអច្ឆរិយៈណាស់វាសាច់ខ្លាញ់ឲ្យខ្លាញ់ទៅជាសាច់ដុំវិញអូយើងឥឡូវខ្លាញ់ដែលជាប់ក្នុងខ្លួនរបស់យើងនឹងវាខ្លាញ់ទៅជាសាច់ដុំវិញបើយើងបានហាត់ប្រាណវាស្រស់ឯងតែឃើញសាច់យើងហើយយើងស្លីបជាងមុនអាសាច់ដុំនឹងហើយដែលវាផ្ទុកអីល្អល្អដើម្បីការពារកូវីដការពារសពគ្រប់បែបយ៉ាងទាំងអស់បងប្អូនការដកដង្ហើមការសមាធិវាសំខាន់ណាស់បើសិនណាជាយើងចិត្តរបស់យើងនឹងអត់មានគិតពីប្រពន្ធមានសហាយកំពុងឈឺឆាច់ជាមួយសហាយបើបងគាត់នឹងបងប្អូនអាយុខ្លីបើបងប្អូនចាស់ចាស់ណាដូចចាស់អីដែលមានប្រពន្ធក្មេងដេកតាពីងាប់ទៅពីព្រោះវាមិនស្មោះត្រង់មួយនឹងអាពួកអកចាស់ឯងទេអត់មានទេវាទ្រាំអាម៉េចអាកើតបើវាជួយម្លឹងម្លឹងដោយប្រាប់ដោយអាមន់កកដែលមានអានេះអាកកវានេះវាទឹកលឹកទឹកលឹកចាំយកប្រពន្ធផ្សេងដែរខ្ញុំមិនយកប្រពន្ធចាស់ហើយយើងរកបានយូរទៅគ្នាមិនយល់ទៅឡងមិននិយាយតបចាំមើលថាយកប្រពន្ធអញសួរឲ្យគោចាស់ចូលចិត្តស៊ីស្មៅចាស់ស្មៅខ្ចីវាដាច់អីចាំមនុស្សមានតែនេះវាដាច់អីវាស៊ីស្មៅអាចារ្យដាច់អីឯកូនតែគ្នាវាគាត់តែគ្នាយើងមិនមែនចូលមិនចូលចិត្តស្រីក្មៃទេបណ្ដាឯប្រាប់ទៅកម្ពីហើយយកនេះពីព្រោះយកមុនវា Nokia ចាយកនេះវា iPhone លឹងស្រីអត់ឲ្យវាទៅណាហើយទៅណាមិនឯខែងឯនោះទៀតហើយទៅណាក៏អត់បានដែរតែវាមានសហាយដល់តែវាអាប់សក់វាវាធ្វើអី Facebook ឆាហើយជួបអីជួបបរិខាងក្រៅតែតាសាច់ដុំប្រាប់ទៅតែសាច់ដុំឥឡូវមើលស្រួលប៉ះ69វាមិនស្រួលទេមិនស្រួលស្រួលមិនមានត្រូវបោងហើយចូលមកក្នុង ABC នេះអារឿងតែគេទូសាប់មកត្រូវបានរង្វាន់នេះរង្វាន់នោះអីនោះដូចតែគ្នាអូចង់ណាប្រាប់ថាអាហ្នឹងណាប្រយ័ត្នវាយកទៅលក់ឲ្យយ៉ាកូសានៅជប៉ុនណាវាមិនញ៉ែញ៉ែញ៉ែឲ្យបានហើយវាចាប់យកយើងទៅបរទេសទៅលក់ឲ្យជប៉ុនខ្លាចទៅជា Gang Yakuza ចា៎ខ្លាចទៅជាស្រីថាត់មរាមដៃអីអស់នេះស្រីសាច់អូយនឹងចុះទៅជប៉ុនអត់ដឹងទេប៉ុន្តែមុនពេលអញត្រូវគេលក់អញក៏ឆ្ងាញ់បានមកពេលដែរក៏គិតចឹងសុំជើញតែបើមិនគិតចឹងយកតែចាស់តទៀតទៅទីនេះងាប់ហើយចាអាដល់ពេលវាងាប់ហើយយើងមានទ្រព្យដល់មានទ្រព្យយើងដើរទិញប្របានចាតែណាពិបាកទេលោកគ្រូពេញយកមកពី3ខែអត់កាត់ភាក់វាចោលយកទិញថ្មីមកទៀតទិញថ្មីទៀតតែបងឯងត្រូវតែកំណត់ណាទិញរហូតទិញមួយប្រមាណ
យើងមានយើងសល់ទ្រព្យប្រមាណជាប្រេងចាស់យើងមិនមែនសម្រាប់ប្រុសមួយចាស់សម្រាប់ប្រុសមួយប្រមាណខែហ្នឹងហើយបើវាល្អមកយើងល្អទៅបើជីវិតទៅមានតែតើបើវាអត់ល្អយើងមើលខែវាចោលកុំរវល់កូនតែមុនពេលដែលយើងបាក់ស្លាប់មកហ្នឹងគឺអាកញ្ចាស់ហ្នឹងវាជួយជីវិតយើងបានក៏កំភ្លេចដឹងបុណ្យគៀនបុណ្យគុណគេអាហ្នឹងល្អអាហ្នឹងល្អទេតែបើទ្របបានវាជួយបានទេចៃក៏ពុកតែបង្រៀនអាកញ្ចាស់ទាំងឡាយឲ្យត្រូវយល់គេមិនមែនចង់បានអីទេខ្ញុំច្រឡំនោះពីព្រោះ Facebook វាមានសពគ្រប់បែបយ៉ាងម្ដងអាធឺណាម៉ាណាអាសាច់ដុំប៉ប៉ាណាអាសិកស៊ីប៉ប៉ាណាអាគ្រាន់តែឃើញមុខចង់ចេញទឹកអូមាននៅក្នុង Facebook ទាំងអស់មិនបានគេទ្រាំនៅជាមួយឯងណាចៃគ្រាន់តែប្រាប់នាងទាំងឡាយដែលក្មេងគេថាអញ្ចឹងមានរបស់បងចៃតែអូនទាំងឡាយដែលចូលមកហ្នឹងអត់មានចិត្តក្បត់ទេយល់អត់ទេប៉ុន្តែស្ថានភាពនិងបរិយាកាសវាបញ្ជូនឲ្យហ្នឹងហើយណាដូចជាកញ្ចាស់ទាំងឡាយបើសិនណាជាមួយថ្ងៃមួយគេតាពេលរៀងខ្លាចប្រពន្ធក្មេងមានសហាយនិងហឺតាយុខ្លីប្រាប់មុនណាហើយតែបើសិនណាយើងមានសមាធិនៅក៏បងយកអត់នៅអូនក៏ទៅចោះបងគាត់តែជាពៀនដើម្បីចម្លងអូនទៅដល់ស្រ ாய் តែប៉ុន្តែបើគិតចឹងបានអាយុវែងតែបើគិតអត់បានងាប់តែហောင်းអាយុខ្លីជឿចាអេពីព្រោះបើកាលណាយើងកើតរោគអីមួយយ៉ាងរោគនឹងអារម្មណ៍50នៅក្នុងរោគនឹងអារោគមានប៉ិតប្រកាសតែ50ទេដោយមនិតយ៉ាងមុនដែលនឹងតែខ្លួនឯងកើតអេនឹងគឺចង់ងាប់ដែរកាច់ទៅមនិតខ្ញុំលោកគ្រូមើលសាច់ឈាមមើលថាមួយណាអេតសំជាងលោកគ្រូសុំការចូលរួមពីមួយប៉ាក៏សាប់បងខ្ញុំក៏សុំចូលរួមទេមកមកប៉ុនមកមកគាំទ្រណាស់គាំទ្រណាស់កូនស្រីអាចារ្យអេនិយាយទាំងអស់ប៉ាក៏ធ្វើការសិក្ខាមេញដែរគឺប្រិមិត្តពុំអរគុណពូអាពុំអរគុណមែនតើណាវារឿងសច្ចធម៌ណាគ្រាន់តែយើងចាស់នឹងយើងអត់ដល់ធម៌សង្គមវាបង្រៀនឲ្យយើងអញ្ចឹងយើងបទសង្គមតែបើសិនណាជាចាស់ដូចចាស់អេនៅអាមេរិកឬសូមិននៅត្រឹមតែប្រទេសថៃគេគ្រាន់តែដឹងយើងមានប្រព័ន្ធក្មេងគេមើលងាយយើងបាត់ទៅហើយនៅតែសង្គមខ្មែរទេដែលគេមិនទាន់មើលងាយប៉ុន្តែតែ5ឆ្នាំទៀតគេចាប់ដាក់មើលងាយអាកញ្ចាស់ណាដែលមានប្រព័ន្ធក្មេងគឺគេសង្គមគេមើលងាយចា៎ចា៎និយាយដើម្បីឲ្យវាត្រៀមខ្លួនអរគុណពូម៉ាក់អរគុណមកទៀតសូមប្រិមិត្តសូមខមមិនប្រិមិត្តបងឈ្មោះថាសុគន្ធអង្គស្នួនអីគាត់ប្រាប់ថាអាចារ្យអេ6ឆ្នាំហើយដែលខ្ញុំហាត់ប្រាណសឹងតែរាល់ថ្ងៃគីឡូរបស់ខ្ញុំនៅតែ85ដែរតែចង្កេះខោខ្ញុំរលុងច្រើនជាងមុនអានឹងនៅសល់តែសាច់ដុំមែនគាត់ចា៎សាច់ទេនឹងគឺសាច់ដុំណាចា៎ពីខ្លាញ់មកខ្លាយទៅជាសាច់ដុំអានឹងល្អគាត់ណាតែបើសិនណាជានៅតែខ្លាញ់ដដែលវាពាក់ព័ន្ធជាមួយនឹងថៃរ៉យចា៎ដៃមានរោគថៃរ៉យអត់ជីតិចក៏ធាត់ជីច្រើនក៏ធាត់អីក៏ធាត់ដូចគ្នាគឺថៃរ៉យវាមានបញ្ហាថៃរ៉យដូចមានបាក់លោកកករបស់យើងនេះចាអានឹងគឺវាអត់ដុតបំផ្លាញអ្វីយើងដាក់ចូលទៅបានណាទៅអោយប៉ែឆៃអានឹងទៅបាទទៀតចានឹងសុំពីខាងប្រិមិត្តរបស់យើងបងឈ្មោះថាសុកវ៉ាន់ក៏ប្រាប់ថាលោកគ្រូនិយាយត្រូវណាស់ហើយពីខាងបងឈ្មោះថាឈិងឈិងកូនម៉ាក់អូនស្រឡាញ់លុយបងចាអត់និយាយមែនតើណាប៉ុណ្ណាអាណាមីណាមិនស្រឡាញ់លុយអញសួរស្រឡាញ់លើគ្នានឹងដូចតែគ្នានឹងណាកូនណាខ្ញុំឥឡូវខ្ញុំលែងឈឺបើគេជេរខ្ញុំថាមីមុខលុយឯងមុនជេរខ្ញុំខ្លួនឯងរងថ្ងៃនឹងដើម្បីស្អីគេលុយដូចគ្នាទេអ្ហាយប្តីចាស់ទៅលុយខ្ញុំសុំគេអាយប្តីចាស់ចាយប្តីចាស់ចាចាមែនអត់ចាអត់ទេព្រោះឥឡូវវានឹងធ្លាក់នេះហើយអំផ្លាយអំផ្លាយឡើយអូសិតតែរៀងធ្លាក់នេះវាធ្វើដូចខ្ញុំនឹងវាអញ្ចឹងអានេះវាធ្វើអញ្ចឹងវាគិតតែគេអញ្ចឹងអឺតែបាញ់ប្រពន្ធលោកគ្រូមកធ្វើការគេចែពួកខ្ញុំថាពីសភងអឺឥឡូវចែវិញអឺ
ចាលោកគ្រូចាសុំមួយពីខាងព្រៃមកដែលគាត់ផ្ញើមកព្រោះដោយសារមួយសបាងថ្ងៃនេះស្អាតមែនមែនចាស់រងាស្អាតមែនអត់ទេបើបើគួយអត់ទេអត់គួយគួយគួយមួយមណិតដល់បានដឹងចាអូប៉ាគួយមួយមណិតអាមួយឡើងខ្ចីអាមួយឡើងជ្រួញគ្រូ5 10 26អូ21អា6 26 26មកបងចាលោកគ្រូពួកលេសាខាងបងហ្វីយ៉ាណងហ៎គាត់ហ្វីណងហ្វីណងចាហ្វីណងហ្វីយ៉ាណងតាមលោកគ្រូហ្វីយ៉ាណងរហូតវាតាមតាមកគាត់ចាបងបងហ្វីណងគាត់ពេលហ្នឹងគាត់ប្រម៉ូទិញតែសក់ស្រូវផ្អែមហ៎ហើយលក់ហើយឥឡូវហ្នឹងគឺដាក់លក់តម្លៃពិសេសតែម្ដងចា1គីឡូហ្នឹងគឺត្រឹមតែ $1តែប៉ុណ្ណោះចាសផ្អែមប្រិមិតសក់ស្រូវផ្អែមឬសក់ផ្អែមសក់ផ្អែមសក់ផ្អែមសក់ស្រូវហ្នឹងខុសគ្នាមែនសាប់ស្រូវផ្សេងលោកគ្រូសាប់អែមផ្សេងអានេះសាប់ស្រូវសាប់អែមនឹងសាប់អែមចាអូអូដូចសាប់ស្រូវដែរដូចដែរអត់តែសាប់ស្រូវរៀងវែងជាងហ្នឹងពីអាសាប់អែមហ្នឹងវាចាចាតែសាប់ស្រូវខ្មែរហ្នឹងវាជ្រឿជ្រាយដោយអាមនិតចឹងហ៎ចាចាអរគុណអត់តែសាប់ស្រូវមកពីបោះទេអាផ្លៃហ្នឹងអត់ទេយ៉ាអានេះគឺម៉េចអានេះម៉េចនេះសាប់ហ្នឹងឆប់ឆប់ចាតែវាផ្អែមគេហៅថាសាប់ផ្អែមសាប់ផ្អែមលក់មួយគីឡូមួយរៀលមួយដុល្លារនៅណានៅឡាក់គីឡាក់គីក៏មានដែរឡាក់គីចាវ៉ានីរ៉ូតចាកន្លែងហ្នឹងរៀបសាទំនើបហេរីតេជសាទំនើបហេរីតេជមកហេរីតេជហេរីតេជនៅសៀមរាបចាចាលួយអស់លោកអស់លោកចវាយស្រុកដល់ពេលឃើញអត់ទេនិយាយទៅបងគាត់មកអស់លោកអស់លោកសាលាស្រុកអស់លោកសាលាខេត្តទាំងឡាយឃើញអត់ទេអស់លោកមីខុំទាំងឡាយឃើញអត់ទេអ្វីដែលគេធ្វើល្បីទូទាំងប្រទេសហើយនិងល្បីទូទាំងពិភពលោកចាដោយសារគេលវលពីប្រជាអំណាចរបស់គេដែលអំណាចបោះឆ្នោតយកគណបកនឹងមកហើយពួកគណបកនឹងគេធ្វើអីសម្រាប់សង្គមខ្មែរក្នុងថ្ងៃនេះបច្ចុប្បន្ននេះគឺហ្វីណង់ចាបងហ្វីណង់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 បងប្អូនឃើញអត់ទេអស់លោកអង្គុយគិតមើលថាទៅធ្វើយ៉ាងម៉េចដើម្បីបំរើប្រជាប្រដ្ឋម្ចាស់សម្លេងឆ្លោតចា៎បានអត់ទេបានអត់ទេមកទៀតប្រិមិត្តចា៎នេះប្រិមិត្តរបស់យើងល្អមែនគាត់តាក់ទងមកសុំចូលរួមបន្តិចលើនិយាយរឿងស្រីក្មេងហីមិញហ៎គាត់គាត់ថាតាមពិតទៅមនុស្សប្រុសស្មោះអត់មានលេខដាក់ទេពីក្មេងស្រឡាញ់ក្មេងចាស់ហើយក៏នៅតែស្រឡាញ់ក្មេងដែរចិត្តទៀងចា៎អត់ទេអត់ទេខ្ញុំយកបលែងនេះខ្ញុំមកដាក់ខ្លួនមកគាត់មកចាពីខាងបងអសោថាឈ្មោះគាត់អសោថៃលោកគ្រូដែលគាត់បានខមមិនអូចាហ្នឹងហើយគាត់បានខមមិនថាខ្ញុំមិនមកផ្លើសទេប្រហែលជាពី2ខែមុនអ្នកក្បែរផ្ទះខ្ញុំទិញការខណាប៉ិនស្ពៃកដោយ៉ាអត់អត់ទេរឿងប៉ិតកន្លែងណាក៏ឃើញណាធំធំមួយឆ្លោះឆ្លោះគួរឲ្យស្រឡាញ់ណាយើង10ឆ្នាំទៀតបងប្អូននឹងបានពឹសពីវាចេញមកតែខណាពេលនេះញ៉ាំអត់ដឹងទេបើបងប្អូនមិនព្រមដាំបន្លែញ៉ាំខ្លួនឯងណាចាំសម្ដេចនិយាយបានវាម្សិលមិញអត់ហើយអើព្រះឯងគ្មានស្ដាប់សម្ដេចអីទេឯងអូចិត្តអូយស្រឡាញ់ដាច់ណាគិតទៅអីដូចរៀងចានេះសុំទៅប្រិមិត្តរបស់យើងគាត់ខមមិនចូលរួមនៅក្នុងកម្មវិធីពីខាងបងឈ្មោះថាបោចន្ទធិរនេះគាត់ចង់ថាគាត់ចង់សួរថាអាចារ្យអេយុប៉ុន្មានហើយបាននៅតែខ្លាំងម៉េចហើយគាត់ដាក់មុខកញ្ចក់អូយអត់ទេអូនេះសំអវែកទៀតអូសំអវែកទៀតមកតាទៀតតាទៀតចៅមកស្វាបងខ្ញុំសុំខមមិនបងផលនេះគាត់ខមមិនថាគាត់ផលលោកគ្រូចាចង់ឲ្យប្រជាពលរដ្ឋរបស់យើងហ្នឹងគឺដាំបន្លែប៉ុន្តែលោកគ្រូតែងតែមានប្រសាសន៍ជ្រឿយរឿងតែតោះតានឹងការដាំបន្លែជីកស្រះរឿងពងមន់ស្រែហ្នឹងប៉ុន្តែ
ចឹងគេថាការអនុវត្តរបស់ប្រជាជនខ្មែរគាត់នៅមានកម្រិតតែគាត់ចង់ចឹងគេថាចេះបើសិនជាបានស្ដាប់កម្រិតរបស់លោកគ្រូបើយើងទៅធ្វើតាមគឺទៅនេះតែជោគជ័យមកមេភូមិនៅឯណាចាចាអ្នកឯងធ្វើមេភូមិធ្វើអីមេឃុំនៅឯណាអ្នកឯងធ្វើមេឃុំធ្វើអីមេស្រុកនៅឯណាបូលអ្នកឯងធ្វើអ្នកស្រុកធ្វើអីមេខេត្តនៅឯណាអ្នកឯងធ្វើមេខេត្តធ្វើអីបោះនេះបោះហាថាទៅអីវាបោះឆ្នោតឲ្យអស់លោកមកមកមកធ្វើអាយដំធ្វើអីហ្នឹងដើម្បីឲ្យអស់លោកមើលការខុសត្រូវជាពលរដ្ឋណាអស់លោកមានភូមិមានខុំមានស្រុកទាំងឡាយណាណាលោកអាយដំសូមក្រាបគោរពដោយសេចក្តីគោរពពីខ្ញុំបាទចាអេចាតែលោកគ្រូចាអូនចាហ្នឹងឯងលោកគ្រូសុំមួយទៀតពីខាងបងឈ្មោះថាណារីមស្តាយថៃឡឺគាត់និយាយពីគាត់ថាយុវជនសសយកឡើងមកមួយមួយក្លំតែម្ដងចាព្រោះចាព្រោះបងខំវិណងហ្នឹងគាត់ខាងសសយកដែរដែរលោកសហភាពដូចមួយបងដូចមួយអញសួរយកយកអញហ៊ានចូលចិត្តទេហើយក៏យកសយកកយកកយកកយកដល់កយកដល់កអញខ្លាចអញអញយកទីឈ្មោះមកនេះពីខាងប្រិមិត្តរបស់យើងបងឈ្មោះថាហេងមៃគីមខ្ញុំអានតាមគាត់នេះគាត់ថាលោកគ្រូបើបានស្រីក្មេងតែគេដឹងហីតាចានិយាយជិះភ្លាវហ្មងពុំមានគេចិត្តយ៉ាងហ្នឹងពីខាងបងឈ្មោះថាហេងមៃគីមលោកគ្រូបើបានស្រីក្មេងតែ2 3ទឹកនឹងអត់ទុនជង្គង់ហ្មងយ៉ាណាមៃឯងចឹងអូយបងឯងតែក្មេងតែ2 3ទឹកក៏វាយទុនណាហ្មងចាំបាច់ថាទៅគាត់ឯងបងខ្ញុំទៅពេញកម្លាំងចឹងណាទូមែនគីឡូទេតែខ្ញុំពេញកម្លាំងក៏ចឹងដែរបាទអូខេនេះអត់និយាយមិញនឹងស្អីម៉ែស្អីកូនឯងកូនយើងលេងសើចណាស់បងអើយយើងលេងសើចណាស់កុំលេងជាមួយវាបន្តែគាត់ចៃផ្ដាំណាស់តែក្មេងទាំងឡាយបើកាលណាយើងដឹងបុណ្យគុណគេធ្វើតាមខសន្យាលក្ខខណ្ឌងាប់ទៅយ៉ាងច្រើនណាស់យើង30ចាអា60ងាប់យើង30គាត់តែបើកូនឯងរក្សាស្រៀងកូនឯងរក្សាសុខភាពហាត់ប្រាណសមាធិកូនឯង30នៅស្អាត50នៅតាគេក៏តែមានលុយហ៎ចាខ្លួនឯងចង់បានអារបៀបមកយប់ទៅលឺអត់ចុះពីលើខ្លួនខ្លួនឯងក៏បានដែរងាប់នឹងមែនអូយមិនថាណាក៏ណាដូចងាប់ទាំងនេះនឹងអ្វីដែលធ្លាប់សន្យាមួយគេរក្សានឹងទៅណាប៉ុន្តែមិនងាយរមនុស្សរក្សានឹងបានទេមិនងាយទេមកសម្រាប់ឯង36អត់ទេមួយទៀតមកយប់ទៅលឺអត់ចុះសោះអូកាចាន់ក្តាប់អូណូអាយគេមកយប់យប់ដល់ព្រឹកទីអូកាចាន់ទីនេះនេះបងអាយបែកមេខសាខាអីគេអស្មាចាន់ទីនេះនេះបងអាយមកយប់ទៅព្រឹកទីអូកាចាន់ក្តាប់ហើយអីគេស្អីគេលឺលោកយប់តព្រឹកលឺតែគេផ្លាប់ផ្លោតអញ្ចឹងអឺមានម្លឹងវាថាម៉ែខ្ញុំកំពុងមើលអត់ដែរនិយាយអាស់នេះវាថាម៉ែខ្ញុំកំពុងមើលខ្ញុំប្រាប់គាត់ថាខ្ញុំថាអីគ្រប់យ៉ាងគ្រាន់តែជាសំដែងទេមិនអាចជឿកូនអញ្ចឹងគ្រាន់ម៉ែម៉ែអីម៉ែវាមិនជឿវាអត់អញជឿហើយចាអរគុណមីកាវិធីសំពេសម្រាប់មកផ្លេសិនជួបគ្នានៅវគ្គក្រោយជាបន្តសម្រាប់លោកអ្នកដែលគាត់មានអីជួយរួមអាចតាមតាមលេខទូរស័ព្ទរបស់យើង010 12 060 2310ឬក៏លោកអ្នកអាចចូលទៅមើលកាឡៃនៅក្នុងเพจ Cafe អាចខមមិនចូលរួមបានផងដែរចាហើយសម្រាប់អ្នកដែលគាត់ត្រូវការទិញភេងដូងឆាបើ AVC សម្រាប់យុទ្ធឆាជាងធ្វើម្ហូបនៅក្នុងផ្ទះរបស់លោកអ្នកអាចធ្វើការកម្ងទិញបានភេងដូងធម្មជាតិតែម្ដងមកដបតម្លៃ$6សម្រាប់កម្មនឹងជួយដល់ផ្ទះហើយមួយនឹងទៅដោះគោ30សត្វសាឡាបើ AVC ដែលគោគឺស៊ីស្មៅនៅពីធម្មជាតិតែម្ដងមកកេះតម្លៃ72000យើងមានសេវាកម្មនឹងជួយដល់ផ្ទះរួមមួយនឹងផល
តផលសុខភាព ABC ផ្សេងផ្សេងផងដែរសម្រាប់អ្នកដែលគាត់ត្រូវការកម្មង់តេញយើងមានសេវាកម្មនឹងជូនឲ្យសម្រាប់អ្នកដែលគាត់នៅភ្នំពេញតេតតមកលេខគីឡូ061 23 24 25 01 23 24 25ឬក៏តេតតទៅលេខ call center 070 200 300 070 200 300ទឹកក្រៃធម្មជាតិអូសេឡាមានអនាម័យខ្ពស់ល្អសម្រាប់ការឆុងទឹកដោះគោដោយទារកនិងកុមារតូចៗទឹកក្រៃធម្មជាតិអូសេឡាល្អសម្រាប់មនុស្សគ្រប់វ័យជាពិសេសមនុស្សចាស់ជួយឲ្យឆ្អឹងមានសុខភាពរឹងមាំនិងកាត់បន្ថយកម្រិតជាតិអាស៊ីតខ្ពស់នៅក្នុងរាងកាយហើយប្រៀបបាននឹងឱសថធម្មជាតិសម្រាប់ទ្រទ្រង់រាងកាយលោកអ្នកឲ្យរឹងមាំទឹករ៉ៃធម្មជាតិអូសេឡាជាកំណប់ទ្រាប់នៃទឹករ៉ៃធម្មជាតិនៃប៉ែកនិរតីនៃប្រទេសកម្ពុជាទាន់សម័យនឹងធំជាងគេក្នុងប្រទេសកម្ពុជាជាមួយក្រុមហ៊ុន Confluent ជាក្រុមហ៊ុនគិតគងសម្ភារៈទូរស័ព្ទគ្រប់ជំរើគ្រប់ម៉ូតប្រកបដោយគុណភាពនិងមានស្តង់ដារខ្ពស់យើងបានសម្រិតសម្រាងយកសម្ភារៈល្អលេខ1មកសាំងតដាគោ From Bebe ជាជំរើល្អបំផុតសម្រាប់កូនលោកអ្នកលេខទូរស័ព្ទ012 809 721ខាងដល់ថ្មីមកជូឡាផ្សំដោយអសតបរាណធម្មជាតិដូចជាជីអង្កាមអំបិលជីផ្លូការ៉ាបូនភេមសែននិងអសតបរាណជាច្រើនផ្សេងទៀតដែលអាចជួយព្យាបាលសុខភាពមាត់ថ្មីរបស់លោកអ្នកដូចជាអាការៈស្រីថ្មីឈាមតាមបញ្ចាញថ្មីរាគស៊ីថ្មីឈឺថ្មីធុំក្លិនមាត់និងធ្វើឲ្យថ្មីសោកបែបធម្មជាតិ012 816 671 070 85 50 80ទឹកក្រៃធម្មជាតិអូសេឡាមានអនាម័យ